វៀតណាមបានរុះរើតង់ទាំងអស់តាមព្រំដែននៅក្នុងខេត្តកណ្ដាលហើយក្រោយពីមានជំនួបសន្ទនារវាងបាននាយករដ្ឋមន្ត្រីទាំងពីរបងប្អូនជាទីគោរពរាប់អានបាទវៀតណាមដែលសាងសង់តង់បាទក៏ដូចជាកន្លែងបាទកងទ័ពរបស់ខ្លួននៅតាមបណ្ដាព្រំដែនបាទស្ថិតនៅក្នុងខេត្តកណ្ដាលបន្ទាប់ពីថ្នាក់ដឹកនាំជាន់ខ្ពស់បានជួបពិភាក្សាគ្នាបាទនៅពេលថ្មីថ្មីពួកគេក៏បានរុះរើបាទកន្លែងទាំងអស់នេះចេញវិញផងដែរពាក់ព័ន្ធជាមួយនឹងបាទកន្លែងដែលសាងសង់ដូចជាបាទតង់ដែលធ្វើអំពីឈើបាទពីលើប្រក់តង់ក៏ដូចជាប្រក់សង្កសីនៅតំបន់មួយចំនួនក៏ត្រូវបានរុះរើអស់ផងដែរបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeតង់ចំនួន26កន្លែងដែលវៀតណាមបានបោះទីតាំងនៅជាប់ព្រំដែនខេត្តកណ្ដាលត្រូវបានទីហ៊ានវៀតណាមចោះរុះរើចេញវិញអស់ហើយគិតមកត្រឹមថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020នេះបើយោងទៅតាមលោកកុងសុផាន់អភិបាលខេត្តកណ្ដាលនិងលោកឧត្តមសេនីយ៍តូឈឿនសុចិនស្នងការនគរបាលខេត្តកណ្ដាលលោកបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានបាននៅពេលថ្មីៗនេះការរុះរើតង់ទាំងនេះគឺបានធ្វើឡើងតែមួយថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីមានការសន្ទនាតាមប្រព័ន្ធវីដេអូរវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកខៀងបាសួនហ្វុកនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020ម្សិលមិញសូមបញ្ជាក់ផងដែរថាដើម្បីរឹតបន្តឹងការបោះឆ្លងដែនដើម្បីទប់ស្កាត់នឹងការរីករាលដាលនៃជំងឺ COVID-19 ភាគីវៀតណាមបានបោះតង់យោធានៅតាមព្រំដែនស្រុកលើកដែងមកនឹងស្រុកកោះធំខេត្តកណ្ដាលដែលនៅចំណុចទាំងនេះភាគីទាំងពីរមិនទាន់មានការឯកភាពគ្នាបាននៅលើខ្សែបន្ទាត់ព្រំដែននៅឡើយទេបន្ទាប់ពីមានការតវ៉ាអំពីសំណាក់ភាគីកម្ពុជាបាទរួមមានទាំងពីការកំណត់ទូតបាទផងដែរនោះប្រទេសវៀតណាមក៏បានរុះរើបាទតង់មួយចំនួនចេញមុននឹងឈានទៅដល់នៃការរុះរើទាំងស្រុងនៅក្នុងថ្ងៃនេះផងដែរបាទនេះគឺបន្ទាប់ពីជួបបាទជំនួបរវាងនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីរបស់ប្រទេសវៀតណាមបាទពាក់ព័ន្ធជាមួយនឹងការសាងសង់បាទតង់ក៏ដូចជារោងបាទសម្រាប់កងទ័ពវៀតណាមនៅតាមបណ្ដាព្រំដែនក៏ត្រូវបានរុះរើផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like